สุดท้ายในแต่ละครั้งโดยโชว์ดอเซสชันที่ดอกใบในเรื่องเกี่ยวกับ urinary system เจ้า urinary system นั่นก็จะประกอบน้ำร้อนนมได้ประกอบน้ำร้อนนมคือในขนมเมรียนนี้คือยังมีใบ session เจ้าในนี้ยังโชว์ดอ session ที่ดอกใบได้คอนเทนต์ในขนม session ที่ดอกใบนั่นคือมีใบจำนวนตีมวยคือแต่ต้องจมวยหนึ่งตู้ในตีดอกมาประกอบน้ำร้อนนมตีปีตาของพอนั้นในขนมประกอบน้ำร้อนนมนั่นมีเทียบอีกครั้งในขนมนั้นตีใบยังมีเยอะปีน้ำร้อนนมแต่ดอกมีในขณะชนะสัมปอนน้ำร้อนนมtrong một trong này session thì đọc bài đó nhưng trong anh này tập học khné tí mũi trên tẹt tô cho mọi người riêng rồi tẹt tô mọi người tu để tí được qua đọc quan đồng nón tí pi được qua pi component được qua đọc quan đồng nón tí bấy tẹt tô cho mọi người đó describe microscopic anatomy được qua đồng nón cho nhưng mà tí mũi thà ta tu để tí được qua đồng nón biết tu để tí cái khả trongตัวในตีดอกบอลของเราเนาะคือเมียนบวนตัวในตีสำคัญในตีมุ้ยแต่ตัวจมูกแต่น้องเมนเทนแต่ตัวมวยหนังต๊อกให้หนังซอบอกแรงไปในห้างแต่ตัวจมูกหนังกาสำหรับสำรัวโรเบียนต๊อกให้หนังบอลนั่นคือไอวิสมาขณีอ่อนเอาบอลเริ่มนึกลงครูบอลเยอะหรือก็สาธิตเรียวนึกลงครูบอลเยอะนั่นคือวินเลอร์ให้เจ้าของวัดเอาวีตัวเหยียบเพียบขณีตีเป้คือผมว่าเอาตัวเหยียบเพียบ pH นึกลงครูบอลเยอะคือวิสเทอราพีมีในอาซิดจมูกหนังปลานั่นคือมีตัวเหยียบเพียบขณีตีใบแต่ต้นจมูกหนังกามันเจนเจ้าเนื้อสาธิตการสำนองเซมเซ่หรือก็สาธิตโปรเซมเซ่ที่มีการออกมาเยอะจงมาเสิร์ชจีบปอนหนึ่งร้อยนมมาเยอะมีการค้นคว้าเจ้าสาธิตโปรหรือการสำนองเซมเซ่มาเยอะหนึ่งสตอร์หรือขนมกลุ่มมาเยอะอันโฟยังมีปัญหาจีดาวจงกล้าคือแต่ต้นจมูกหนังการสมยกเนื้อปูอิเล็กโทรโปยินตินได้อิเล็กโทรโปยินตินนั่นคือสำหรับผลิตเนื้อการสกัดเชื่อมกลุ่มล้อเป้ได้ทั่วดอกบัวยืนนั่นคือข้อออกซิเจนเจ้าตามธรรมดาคือออกซิเจนคือยังบานมาปีปัจจัยการหายใจมองtrong tập nông riêng cài đọc bài dớt đọc bài tình trong cao sinh ca chim có hoa bài dớt đọc bài dân banផលិតបកឈាមបានពួកអេម៉ូក្លូមីនអ៊ីជីដាលប៉ុន្តែពេលដែលតម្រងនំរបស់យើងនោះគឺដល់ពេលដែលកាន់តែថានៅក្នុងខ្លួនរបស់យើងគឺខ្វះអុកស៊ីហ្សែនដែលយើងអាចផលិតកោសិកាឈាមក្រហមបានចឹងនៅក្នុងតម្រងនោះគឺគាត់មានតួនាទីក្នុងការសំយោគពពួកអេឡិចត្រូប៉ូយេទីននោះមួយទៀតគឺតម្រងនំរបស់យើងគឺមានតួនាទីក្នុងការផលិតនៅពពួកហូម៉ូនរ៉េនីនហើយនៅតួនាទីចុងក្រោយគឺដើម្បីបំលែងវីតាមីន D ឲ្យទៅជា active form មានន័យថាពេលដែលយើងផលិតវីតាមីន D ដំបូងដោយគឺវាអត់ទាន់មានសកម្មភាពដែលអាចយកមកប្រើប្រាស់នៅក្នុងរាងកាយរបស់យើងបានទេអញ្ចឹងនៅតម្រងនំរបស់យើងគឺវាធ្វើឲ្យបំលែងវីតាមីន D ដែលជា inactive form ទៅជា active form បានហើយយើងមកចំណុចទី2ថា component របស់ urinary system នោះមានអីគេខ្លះអញ្ចឹងមានដូចជា kidney ដែលមានថាតម្រងនំនោះចំនួន2ដែលមានតួនាទីក្នុងការផលិតទឹកនំមួយទៀតគឺ ureter មានតែបំពោះនំបំពង់នំរបស់យើងនោះមាន2ដូចគ្នាគឺជាបំពង់ដែលមានតួនាទីដឹកនាំទឹកនំចេញពី kidney នឹងទៅកាន់ផ្លោកនំរបស់យើងបន្តមកទៀតយើងមាន urinary bladder មានតែផ្លោកនំមានចំនួន1ដែលតួនាទីរបស់គាត់គឺដើម្បីស្តុកទុកនៅទឹកនំជាបណ្ដោះអាសន្នមានន័យថាយើងដាក់នៅក្នុងផ្លោកនំរបស់យើងហើយយើងទុកបានរហូតទេវាជាគាត់ជាកន្លែង storage បណ្ដោះអាសន្នហើយមួយទៀតគឺ urethral canal មានន័យថាបំពង់ហួរនំដែលគឺជាបំពង់ចុងក្រោយឬក៏យើងហៅថា urethra ដែលតួនាទីរបស់បំពង់នោះគឺដើម្បីបញ្ចេញទឹកនំចេញពី bladder ទៅកាន់ខាងក្រៅរាងកាយរបស់យើងដែលយើងឈាមចេញមកនោះគឺ urethral canal នោះគឺជាកន្លែងចុងក្រោយគេនៃតម្រងប្រព័ន្ធតម្រងនំរបស់យើងនេះយើងមើលនៅក្នុងរូបហ្នឹងទៅយើងមាន kidney ចំនួន2គឺយើងមានខាងស្ដាំនិងខាងឆ្វេងបន្តមកទៀតយើងមាន ureter ដែលមានសងខាងហ្នឹងតើមកយើងមាន bladder មានផ្លោកនំយើងមាន urethra ចុងក្រោយគេហើយយើងមើលទី3 macroscopic anatomy មានន័យថាយើងអត់ចាំបាច់មើលដោយមីក្រូទូអីទេគឺយើងអាចមើលដោយភ្នែកទទេបានថាតើរចនាសម្ព័ន្ធរបស់តម្រងនំនឹងមានអីគេខ្លះចឹងយើងមើល anatomic របស់ kidney គឺយើងមើលទៅគឺមានលក្ខណៈថាតម្រងនំរបស់យើងគឺរាងដូចជា V shape មានន័យថារាងដូចជាសណ្ដែកបាយអញ្ចឹងហើយវានៅលើសន្ធឹងនៅផ្នែកខាងក្រោយនៃ peritoneal position មានន័យថាវានៅចន្លោះរវាង dorsal body wall ជាមួយទៅនឹង parietal peritoneal
trong parietal peritoneum នោះគឺជាសន្ទាប់ផ្នែកខាងក្រៅនៃស្រោមពោះរបស់យើងហើយវានៅផ្នែកខាងលើនៃតំបន់ lumbar មាននៅតំបន់ចង្កេះរបស់យើងនោះហើយយើងមើលចំណុចទី2គឺតកតូនជាមួយទៅនឹងតម្រងនោមរបស់មនុស្សធំមានន័យថារបស់ adult គឺទម្ងន់របស់គាត់ប្រហែលជាមាន150ក្រាមដែលបើយើងគិតពីទំហំវិញគឺប្រវែងគឺ11សង់ទីម៉ែត្រហើយទទឹងគឺ6សង់ទីម៉ែត្រចំណែកឯកម្រាស់របស់គាត់គឺ3សង់ទីម៉ែត្រអញ្ចឹងបើយើងសរុបរួមមកគឺទំហំរបស់តម្រងនោមរបស់យើងនោះគឺប្រហែលជាដុំសាប៊ូម្ដងចឹងហើយយើងមើលនៅផ្នែកខាងលើនៃតម្រងនោមរបស់យើងគឺវាមាន adrenal gland មានន័យថាកំពេញនៅលើតម្រងនោមដែលយើងហៅថា supra adrenal gland suprarenal gland សំទោសចឹងកន្លែងនោះគឺនៅលើផ្នែកខាងលើនៃតម្រងនោមមួយនោះគឺវាមានកំពេញលើតម្រងនោមនោះដែលយើងហៅថា adrenal gland ក៏បានឬក៏ suprarenal gland ក៏បាននេះគឺជាទំហំដែលយើងមើលទៅពី upper pole រហូតដល់ lower pole គឺមានប្រវែង11សង់ទីម៉ែត្របើយើងគិតពីទៅពី lateral border ទៅ medial border គឺមានប្រវែង6សង់ទីម៉ែត្រហើយកម្រាស់របស់តម្រងនោមហ្នឹងគឺមាន3សង់ទីម៉ែត្រហើយយើងមើលទៀត both kidney គឺមាន two margin មានន័យថាមាន margin ចំនួន2គឺមាន lateral surface ដែលយើងហៅថា convex ហើយនិង medial surface មានន័យថាផ្ទៃកណ្ដាលគឺគេហៅថា concave ដែលមានផ្ទុកនៅ renal hilum ឬក៏យើងហៅថា renal sinus ដែលមានកន្លែងហ្នឹងទីគេនឹងឃើញថាតើ renal hilum នោះគឺវាមានអីគេខ្លះហើយនៅលើតម្រងនោមរបស់យើងគឺមានប៉ូល2គឺយើងមានប៉ូលផ្នែកខាងលើនិងប៉ូលខាងក្រោមហើយមានផ្ទៃ2ដូចគ្នាគឺមានផ្ទៃផ្នែកខាងមុខនិងផ្ទៃផ្នែកខាងក្រោមចឹងយើងនឹងមើលនេះយើងឃើញគឺ interior surface មានថាផ្ទៃរបស់តម្រងនោមយើងផ្នែកខាងមុខហើយយើងមើលទៅនោះមានខ្ញុំបានហុំផ្អប់ពី upper pole មានថាប៉ូលផ្នែកខាងលើហើយនិងប៉ូលផ្នែកខាងក្រៅយើងមើលតទៀតតទៅជាមួយនឹង lateral border ដែលយើងហៅថា convex ចំណែក medial border គឺតទៅជាមួយនឹង concave ហើយក៏យើងឃើញ hilum ដែរអញ្ចឹងយើងមើលតទៀតចំណុចបន្តគឺតទៅជាមួយទៅនឹងទីតាំងរបស់តម្រងនោមរបស់យើងនៅណាបន្តមកទៀតថាតម្រងនោមរបស់យើងនឹងអាចការពារពី trauma មានន័យពីការបាត់ទង្គិចផ្សេងនឹងបាននៅរបៀបណាចឹងយើងមើលទីតាំងរបស់ kidney នៅកន្លែងណាអញ្ចឹងទីតាំងរបស់ kidney គឺនៅផ្នែកខាងក្រោយនៃ peritoneal cavity ហើយវាលាតសន្ធឹងប្រហែលជាចាប់ពីឆ្អឹងទ្រូងទី12រហូតដល់ឆ្អឹងចង្កេះទី3ហើយយើងមើលផ្នែកខាងស្ដាំនៃតម្រងនោមរបស់យើងគឺវានៅស្ថិតនៅខាងក្រោមនៃ liver ហើយយើងមើលខាងស្ដាំតម្រងនោមខាងស្ដាំរបស់យើងគឺវាមានទីតាំងទាបជាងតម្រងនោមផ្នែកខាងឆ្វេងហើយតម្រងនោមរបស់យើងការពារដោយគេអញ្ចឹងតម្រងនោមរបស់យើងគឺការពារដោយផ្នែកខាងក្រោមនៃឆ្អឹងជំនីនេះគឺជារូបភាពយើងឃើញមានថ្លើមហើយយើងមើលមាន kidney នៅខាងស្ដាំមួយខាងឆ្វេងមួយដែលមានឆ្អឹងនោះយើងឃើញ T ទី12រហូតដល់ L3 ហើយយើងមើលចំណុចមួយទៀតតទៅជាមួយនឹង component របស់ kidney hilum អញ្ចឹង kidney hilum មានអីគេខ្លះអញ្ចឹង kidney hilum របស់យើងគឺមាន ureter មាន renal nerve មាននៅប្រព័ន្ធប្រសាទរបស់ renal សរសៃឈាម artery របស់ renal ហើយនៅ renal vein អញ្ចឹងយើងមាន4ហ្នឹងហើយយើងមើល layer របស់ renal capsule មានប្រមាណចឹងសន្ទុកខាងក្រៅគេរបស់ renal មានតែតម្រងនោមរបស់យើងឬក៏គេហៅថា supporting tissue របស់តម្រងនោមគឺយើងមាន3សន្ទាប់ដែលសន្ទាប់នោះគឺយើងរាប់ពីសន្ទាប់ superficial រហូតដល់សន្ទាប់ដែលនៅខាងជ្រៅមានតែសន្ទាប់ខាងក្រៅរហូតដល់សន្ទាប់ជ្រៅទាំងអស់ចឹងទី1គឺ renal fascia ឬក៏យើងហៅថា outer layer មានតែសន្ទាប់ខាងក្រៅគេទាំងអស់គឺជា connecting tissue ដែលវាភ្ជាប់ជាមួយទៅនឹងតម្រងនោមរបស់យើងនោះចំណែកសន្ទាប់ទី2គឺ perirenal fat capsule គឺជាសន្ទាប់កណ្ដាលដែលជាប្រភេទ fatty mass មានតែប្រមូលឡើងដោយពពុះ fat ដែលវាព័ទ្ធជុំវិញទៅដោយតម្រងនោមរបស់យើងចំណែកឯទី3គឺតកតងជាមួយនឹង fibrous capsule គឺជាសន្ទាប់ខាងក្នុងគេបង្អស់ដែលវាជាប្រភេទ transparent capsule ដែលវាជួយការពារនៅការឆ្លងរោគផ្សេងទៀតហើយវាព័ទ្ធជុំវិញregion របស់តម្រងនោមនោះ
be spreading to the kidney មានន័យថាពេលដែលយើងមានការឆ្លងរោគឬក៏ infection ផ្សេងៗគឺស្រទាប់ fibrous capsule ហ្នឹងគឺវាអត់ឲ្យឆ្លងទៅដល់ kidney នេះគឺជាស្រទាប់ទាំង3របស់ renal capsule គឺយើងនៅមាន supporting tissue នោះគឺវាមាន renal fascia គឺជាស្រទាប់ការពារបង្អកតមកគឺមាន perirenal fat capsule យើងឃើញ fat ហ្នឹងមានពពុះស្រទាប់ខ្លាញ់បន្ទាប់មកទៀតយើងមាន fibrous capsule ហើយបន្ទាប់មកចូលទៅដល់ kidney របស់យើងហ្នឹងហើយយើងមើល internal gross anatomy របស់ kidney មានន័យយើងចេញពី capsule ហ្នឹងហើយយើងទៅមើលផ្នែកខាងក្នុងរបស់ kidney ទៀតតាមមានរចនាសម្ព័ន្ធបែបម៉េចទៀតចឹងយើងដោយមើលទៅលើ internal gross anatomy ដោយយើង frontal section មានថាយើងពុះ kidney របស់យើងទៅយើងនឹងឃើញមានរចនាសម្ព័ន្ធ3មានតំបន់3ធំធំទី1គឺគេហៅថា renal cortex renal cortex នេះគឺជាស្រទាប់ superficial region ដែលវាមាន granular appearance វាមានពពុះ granular នៅលើនោះដែរតមកទៀតយើងមាន renal medulla ដែល renal medulla ហ្នឹងគឺរាងរបស់វារាងដូចជា cone shape ចឹងជា cone shape tissue mass ដែលយើងអាចហៅថាជា medullary ឬក៏ជា renal pyramids ចឹងយើងអាចហៅ renal medulla ក៏បាន medullary ក៏បានឬក៏ renal pyramids ក៏បានហើយយើងមើលផ្នែកខាងលើមានតែ broad bus ហើយផ្នែកខាងលើរបស់ medullary ហ្នឹងនៅ H pyramid ដែលវា face toward the cortex គឺ broad bus របស់វាហ្នឹងគឺវាជាប់ជាមួយនឹងពពុះ cortex ចឹង cortex ហ្នឹងគឺជា superficial region ហើយបន្តមកទៀតដែល apex នេះគឺស្រទាប់មានន័យថាកន្លែងដែលស្រួយហ្នឹងគឺយើងបង្ហាញរូបកន្លែងដែលស្រួយឬក៏យើងហៅថា papilla យើងហៅ apex ក៏បាន apex របស់ medulla ហ្នឹងណាហើយឬក៏យើងហៅថា papilla medulla ក៏បានដែរហើយយើងមើលមួយទៀតគឺ renal columns នៅក្នុងនឹងដដែល renal columns ហ្នឹងគឺជាកន្លែងដែលបែងចែកពី renal medulla មួយទៅ renal medulla មួយទៀតហើយយើងមើលរចនាសម្ព័ន្ធទី3គឺមាន renal pelvis ឬក៏យើងហៅថាអាងតម្រងនោមគឺមានរាងដូចជា funnel shape tube វាជាបំពង់មួយដែលវាតភ្ជាប់ពី ureter អញ្ចឹងចេញពី renal pelvis មកយើងនឹងបន្តមកទៀតយើងនឹងមាន ureter ហើយការនេះសន្ធឹងនៃសាខារបស់ pelvis ហ្នឹងគឺវាបង្កើតបានទៅជា2ឬក៏3 major calci មួយហ្នឹងគឺវានឹងបែងចែកទៅជាពី3 minor calci major មានអ្នកធំ minor គឺតូចដែល minor calci ហ្នឹងគឺវារៀបជា cup shape ចឹងដែលវាព័ទ្ធជុំវិញទៅដោយ papillae នេះគឺជារូបយើងអាចមើលបានសញ្ញាព្រួយត្បូងណយហ្នឹងគឺជា cortex យើងហៅថា renal cortex គឺជាស្រទាប់ superficial region ដែលវាមាន granular appearance បន្តមកទៀតយើងឃើញថាដុំពណ៌ស្វាយហ្នឹងគឺជា medulla ឬក៏យើងហៅថា renal medulla ហ្នឹងដែលនៅក្នុងហ្នឹងគឺយើងអាចហៅវាថាជា medullary ក៏បានហើយយើងមកបន្តទៀតគឺមានដូចជា renal column គឺមានកន្លែងដែលខណ្ឌចែករវាង renal papilla មាន renal medulla មួយទៅ renal medulla មួយទៀតហើយវាមានដូចជាmajor calci បន្តមកទៀតយើងនឹងមាន minor calci ដែលវារៀបដូចជា cup shape ដែលវាព័ទ្ធជុំវិញដោយ papilla ហ្នឹង papilla គឺជា apex ដែលនៅខាងក្រោម medulla ហើយ broad bus របស់វាគឺជាប់ជាមួយនឹង cortex របស់យើងហើយមកទៀតគឺ renal pelvis យើងឃើញគឺជាអាងរបស់តម្រងនោមហ្នឹងដែលវាជាប់ជាមួយទៅនឹង ureter ចឹង session នេះគឺយើងមានបណ្ណងតកតងជាមួយនឹងទី1គឺឲ្យយើងដឹងពី function របស់ប្រព័ន្ធតម្រងនោមទី2គឺតកតងជាមួយនឹង gross anatomy របស់ kidney មួយទៀតគឺពាក់ព័ន្ធជាមួយនឹងតើ kidney របស់យើងមានទីតាំងនៅកន្លែងណាហើយវា protection ដល់គេហើយពាក់ព័ន្ធជាមួយទៅនឹង renal hyalin របស់យើងមានអីគេខ្លះអញ្ចឹង session ទី13នេះមានបណ្ណងអរគុណអ្នកទាំងអស់គ្នា